លោកលោកស្រីអ្នកកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបានសូមជម្រាបជូននូវមេតិការព័ត៌មានអន្តរជាតិសំខាន់ៗក្រុមជន់ចំណាក់ស្រុកដំបងទៅដល់ប្រទេសអាល់បាណីតាមនាវាកងតោបរបស់អ៊ីតាលីជាផ្នែកមួយនៃកិច្ចព្រមព្រៀងថ្មីបណ្ដាញសបផ្សាយព័ត៌មានរដ្ឋកូរ៉េខាងជើងអះអាងថាយុវជនជាង1លាននាក់ស្ម័គ្រចិត្តចូលបម្រើកងតោប មីដឹកនាំស្ដីទីរបស់ក្រុម Ebola និយាយថាក្រុមរបស់ខ្លួនបដアウトលើការធ្វើឲ្យចត្រូវជាចាំ លោកលោកស្រីនៅថ្ងៃកញ្ញាប្រិមត្តទូតសន្តិជនជាទីគោរពរដ្ឋបាលរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកโจបៃដិនបានប្រមានអ៊ីស្រាអែលថាត្រូវតែបង្កើនទំហំជំនួយមនុស្សធម៌និងអនុញ្ញាតឲ្យជំនួយនេះចូលទៅតំបន់កាសាក្នុងរយៈពេល30ថ្ងៃទៀតបើមិនដូច្នោះទេវាអាចបង្កជាហានិភ័យបាត់បង់មូនីតិសភាបុត្រពីសហរដ្ឋអាមេរិក ប្រមុខការបរទេសสหរដ្ឋអាមេរិកលោក Anthony Blinken និងប្រមុខការទូតប្រទេសលោក Lloyd Austin បានប្រមានសម្ពាធគីអ៊ីស្រាអែលនៅក្នុងលិខិតមួយកាលពីថ្ងៃអតីតដែលនិយាយថាការផ្លាស់ប្ដូរត្រូវតែកើតឡើង លិខិតដែលនិយាយពីគោលនយោបាយរបស់สหរដ្ឋអាមេរិកចំពោះជំនួយមនុស្សធម៌ក្នុងការបញ្ជូនសភាវត្ថុត្រូវបានបញ្ជូនទៅនៅចាំពេលដែលស្ថានភាពកាន់តែអាក្រក់កើតមាននៅ phía ខាងជើងនៃតំបន់កាសានិងការវាយប្រហារពីដានាកាសរបស់អ៊ីស្រាអែលទៅលើទីតាំងជំរំតង់មួយនៅចំកណ្តាលតំបន់កាសាដែលបានសម្ lots មនុស្សអស់យ៉ាងហោចណាស់4នាក់និងបានឆាប់ឆេះផ្នែកដទៅទីទៀត ណែនាំពីសន្និសីទជាតិសហរដ្ឋអាមេរិកលោក John Kirby បានប្រាប់នាយកបរិមានថាលិខិតនេះមានន័យគម្រាមកំហែងឡើយហើយថាលិខិតនេះគ្រាន់តែចង់អះអាងជាថ្មីម្ដងទៀតអំពីតម្រូវការចាំបាច់សម្រាប់បង្កើនចំនួនក្រុមស្រុកផ្នែកមនុស្សធម៌ និវៀកកងទ័ពជើងទឹករបស់អ៊ីតាលីបានចូលចតនៅកំពង់ផែ Schengen នៃប្រទេសអល់បានីនៅថ្ងៃពុធនេះដោយបាននាំជွន្តចំនួន16នាក់ដែលប្រមូលបាននៅដែនទឹកអន្តរជាតិ។ប្រទេសអ៊ីតាលីកំពុងបញ្ជូនជွន្តចំនួនស្រុកទាំងនេះទៅប្រទេសអល់បានីជាផ្នែកមួយនៃផែនការធ្វើនីតិវិធីលើក្រមអ្នកសម្មិត្តចរកោននៅខាងក្រៅព្រំដែនរបស់ខ្លួន។ នាវាគោកតោបជើងទឹករបស់អ៊ីតាលីបានទៅដល់កំពង់ផែ Schengen <Ngly> នៅថ្ងៃពុធនេះដោយចាក់ចេញពីកោះ Lampedusa ជាមួយជិនចំនួន16នាក់ក្នុងនោះរួមមានប្រជាជនបង់ក្លាដេស10នាក់និង EC 6នាក់ដែលត្រូវបានគេជួយសង្គ្រោះនៅដັນសមុទ្រក្រោយពីចាក់ចេញពីប្រទេសលីប៊ី កាលពីថ្ងៃសកលោកស្រីរដ្ឋមន្ត្រីអ៊ីតាលីលោកស្រីគីយ៉ូកាមេឡូនីបានបើកជាផ្លូវការ mechanism <Sanly> ជំនួនទីនៅប្រទេសអាល់បាណីដែលនៅទីនោះអ៊ីតាលីមានផែនការធ្វើនីតិវិធីសម្រាប់ជនចំណាក់ស្រុកជាបរិសុររពព័ន្យដែលសុំសិទ្ធិជ្រកកោនក្រោយពីគេប្រមូលបាននៅដែនទឹកអន្តរជាតិខណៈដែលពួកគេព្យាយាមឆ្លងកាត់ទៅដំបន់អឺរ៉ុប យោងតាមក្រមមន្ត្រីរបស់អ៊ីតាលីបានឲ្យដឹងថាមជ្ឈមណ្ឌលនេះអាចទទួលជនចំណាក់ស្រុកបានរហូតដល់400នាក់សម្រាប់ដំណាក់កាលដំបូងហើយត្រកាលរំពឹងថានឹងពង្រីករហូតដល់880នាក់ក្នុងរយៈពេលប៉ុន្មានសប្តាហ៍ទៀតនេះ បណ្ដាញផ្សព្វផ្សាយព័ត៌មានរដ្ឋកូរ៉េខាងជើងបាននិយាយថាមានយុវជនជាង1លាននាក់បានស្ម័គ្រចិត្តចូលបម្រើកងទ័ពដើម្បីលុបបំបាត់សកម្មភាពដកអាក្រក់របស់កូរ៉េខាងត្បូង។នៅថ្ងៃពុធនេះទីភ្នាក់ងារសារព័ត៌មានមជ្ឈិមរបស់កូរ៉េខាងជើងឬហៅថា KCNA បានបញ្ចេញរូបភាពជាច្រើននៅក្នុងក្រុមយុវវ័យក្នុងឯកសនានយុទ្ធាប្រមូលផ្ដុំគ្នានៅក្នុងយុទ្ធនាការហៅឈរនៅជុំវិញតពកាងារនិងចូលហត្ថលេខាលើឯកសារ។ ពេលវេលានឹងទីកន្លែងច្បាស់លាស់នៃរូបភាពនេះមិនត្រូវបានគេបញ្ជាក់ឡើយហើយរូបភាពនេះមិនត្រូវបានគេផ្ទៀងផ្ទាត់បានឡើយក្នុងពេលដែលមានភាពតានតឹងកើនឡើងជាមួយប្រទេសកូរ៉េខាងត្បូងអាជ្ញាធរកូរ៉េខាងជើងជាញឹកញាប់បាននិយាយថាចំនួនយុវជនជាច្រើនកំពុងស្ម័គ្រចិត្តចូលបម្រើកងទ័ពដើមបីប្រយុទ្ធ សិក្ខាកីរិការច ong ក្រោយរបស់ទីភ្នាក់ងារ KCNA បាននិយាយថាក្រុមមន្ត្រីស ম্প ន្ធយុវជនយុវជននិងក្រុមនិស្សិតនៅទូតទាំងប្រទេសដែលមានចំនួនជាង1.4ម៉ឺននាក់បានស្ម័គ្រចិត្តចូលបម្រើកងទ័ពប្រជាជនកូរ៉េនៅថ្ងៃទី14និង15ខែតុលា ទីក្រុងព្យុងយ៉ាងមិនសบายចិត្តជាយូរមកហើយជាមួយនឹងរដ្ឋធិបាលបច្ចុប្បន្ននេះរបស់លោកយុនសុកយុលហើយបានបង្កើនការរីកគុណរបស់ខ្លួនក្នុងពេលប៉ុន្មានថ្ងៃថ្មីថ្មីនេះក្រោយពីចោតប្រកាសកូរ៉េខាងត្បូងថាបានបង្ខំដ្រូនជាច្រើនគ្រឿងលឺទីក្រុងព្យុងយ៉ាងនិងបានទម្លាក់ខត្តប័ណ្ណជាច្រើនទៀត នៅថ្ងៃពុធនេះអ្នកការទូតជាន់ខ្ពស់របស់កូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកបានជួបគ្នានៅទីក្រុងសេអ៊ូលក្នុងមុខកិច្ចប្រជុំត្រីភាគីជាមួយសម្ពាធគីជប៉ុនលោក Kim Hong-joon ជាអនុរដ្ឋមន្ត្រីទី1នៃក្រសួងការបរទេសកូរ៉េខាងត្បូងនិងលោក Kurt Campbell ជាអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកត្រូវគេរំពឹងថានឹងពិភាក្សាគ្នាអំពីការបង្កើនកិច្ចសហប្រតិបត្តិការទ្វេភាគីរបស់សម្ព័ន្ធមិត្តនិងដោះស្រាយបញ្ហាជាច្រើនរបស់កូរ៉េខាងជើង។ ក្នុងពេលនេះដែរលោក கி មនិងលោកកាំប៊ែលនឹងចូលរួមកិច្ចប្រជុំត្រីភាគីជាមួយសមាភិភាគីជប៉ុនលោកម៉ាសាតាកាអូកាណូ មេដឹកនាំស្ដេចទីនៃក្រមសកម្មប្រយុទ្ធ Ebola លោក Sheikh Naeem Kassem បានថ្លែងសន្រកថាតាមទូរទស្សន៍កាបិត្ធាអង្គាដោយបាននិយាយថាពេលនេះក្រម Ebola បដោតលើការធ្វើឲ្យស្រត្រូវរងការចាប់ដោយកំណត់គោលដៅលើទីក្រុង Haifa របស់អ៊ីស្រាអែលនិងផ្នែកដទៃទៀតក្នុងនោះរួមមាន Tel Aviv ផងដែរ នេះគឺជាការបង្ហាញមុខលឺកទី3របស់លោកចាប់តាំងពីមេដឹកនាំក្រុម Ebolas លោក Hassan Nasrallah ត្រូវបានគេសម្លាប់នៅក្នុងការវាយប្រហារពីដានាកាសរបស់អ៊ីស្រាអែលនៅតំបន់ភ ieck ខាងត្បូងទីក្រុងបេរូទកាលពីថ្ងៃទី27ខែកញ្ញាកន្លងទៅនេះលោកបានជំរុញដល់ក្រុមអ្នកគ្រប់ត្រួត Ebolas ឲ្យប្រកាន់ជំហររឹងមាំចំពីដំណៀនការវាយប្រហាររបស់អ៊ីស្រាអែល ប្លែកអំពីប្រជាជនអ៊ីស្រាអែលលោកកាសឹមបាននិយាយថាបុតឈបបាញ់គឺជាដំណោះស្រាយតែមួយគត់ដើម្បីនាំអ្នកស្រុកនៅភូមិខាងជើងអ៊ីស្រាអែលត្រឡប់ទៅផ្ទះរបស់ពួកគេវិញហើយលោកបាននិយាយថាយើងមិនស្វាគមន៍សម្រាប់បុតឈបបាញ់នោះទេដោយសារតែយើងខ្លាច លោកកាសេមបានភ្ជាប់ចំនួនដែលកំពុងកើតមាននៅក្នុងប្រទេសលីបង់ទៅនឹងការតស៊ូកាន់តែធំឡើងរបស់ប៉ាឡេស្ទីននិងសង្គ្រាមកំពុងកើតមាននៅក្នុងតំបន់ហ្គាហ្សាលោកបាននិយាយថាយើងមិនអាចបំបែកលីបង់ចេញពីប៉ាឡេស្ទីនឬបំបែកប៉ាឡេស្ទីនចេញពីពិភពលោកបានឡើយ មានបញ្ជាការយុធរបស់អ៊ីស្រាអែលលោកអដមសនីតូဟឺស៊ីហាឡេវីបាននិយាយថាក្រមសកម្មប្រយុទ្ធអេបូឡាកំពុងស្ថិតក្នុងបញ្ហាលោកក៏បានចោទប្រកាន់ក្រមនេះដែរថាបានលាក់បាំងហេតុផលរបស់ខ្លួនហើយថាក្រមនេះស្រមើស្រមៃអំពីការស្លាប់នៅខាងភៀកគេរបស់អ៊ីស្រាអែល ខ្លែងសន្តរកថាតាមប្រព័ន្ធវីដេអូដែលចេញផ្សាយដោយយោធាអ៊ីស្រាអែលកាលពីថ្ងៃអង្គារលោក Hollywood បាននិយាយថាយើងត្រូវយល់ថាក្រុម Ebola កំពុងស្ថិតក្នុងបញ្ហាហើយថាមានតម្រូវការធ្វើឲ្យក្រុមនេះមានបញ្ហាកាន់តែធំឡើងនិងកាន់តែលំបាកថែមទៀត បញ្ហានេះបានកើតឡើងខណៈដែលមេដឹកនាំស្ដីទីរបស់ក្រមអេបូឡាបានប្រកាសការពិថ្កអង្គាថាក្រមសកម្មប្រយុទ្ធរបស់លីបង់បានបដិដលើការធ្វើឲ្យស្រตรូវឈឺចាប់តាមរយៈការកំណត់គោលដៅទៅលើតំបន់ហៃហ្វានិងផ្នែកដទៃទៀតរបស់អ៊ីស្រាអែលក្នុងនោះរួមមានទាំងទីក្រុងតែលអាវីវផងដែរ លោក ሼ ក나임កាស েম ជាអនុប្រធានក្រុមអ៊ីប៊ុលាស់បានថ្លែងសន្តរកថាតាមទូរទស្សន៍ដោយបានបដិញ្ញាកម្ចាត់សត្រូវនិងបណ្ដឹងចេញពីទឹកដីរបស់ខ្លួននេះជាការបង្ហាញមុខលึกទី3ចាប់តាំងពីមេដឹកនាំរបស់ក្រុមអ៊ីប៊ុលាស់លោកហាសានណាសរ៉ាឡាស់ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារពីដណ្ណាកាសរបស់អ៊ីស្រាអែលនៅភូមិខាងត្បូងទីក្រុងបេរូ ក្រមសកម្មប្រយុទ្ធ Ebola បានបាញ់តបតគ្នាជាមួយអ៊ីស្រាអែលស្ទើរតែរាល់ថ្ងៃនៅតាមព្រំដែនកាលពីមួយឆ្នាំកន្លងទៅនេះហើយអ៊ីស្រាអែលបានបង្កើនយុទ្ធនាការរបស់ខ្លួនប្រឆាំងក្រុម Ebola ក្នុងពេលប៉ុន្មានសัปดาห์ថ្មីៗនេះ លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពបងប្អូនតាមពីក្នុងប្រទេសក្នុងអន្តរជាតិដែលលោកលោកស្រីអ្នកនាងកញ្ញាទៅបានទេសនានៅពេលនេះចប់តែប៉ុនេះសូមថ្លែងអំណរគុណចំពោះការតាមដានទេសនារបស់លោកអ្នកខ្ញុំបាទរួមតែក្រុមការងាររបស់ខ្ញុំសូមជម្រាប